ចាសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូមួយដែលខ្ញុំបានសន្យាថាខ្ញុំនឹងអាប់ឡូតថ្ងៃទី3ខែ5ឆ្នាំ2019ចាហើយវេលាម៉ោង6នេះខ្ញុំបានអាប់ឡូតឲ្យបងប្អូនហើយគឺវីដេអូរបៀបយើងធ្វើ Mam Trey Ros ចាហើយយើងត្រូវការ Trey Ros មួយហើយនេះគឺជារូបរាង Trey Ros បើបងប្អូននៅស្រុកអាមេរិកស្គាល់ Trey Ros រូបរាងយ៉ាងម៉េចគេហៅថា mud fish ចាឬមួយ snake head fish ហើយខ្ញុំ filet ទៅខ្ញុំបានតែ12 ounce ទេត្រូវនឹង340 ក្រាមនៅស្រុកខ្មែរយើងប្រើ Trey Ros ស្រស់ទៅណាបងប្អូនព្រោះ Trey Ros ហ្នឹងទឹកសាបចាហើយនៅក្នុងស្រុកអាមេរិកនេះអត់មាន Trey Ros ទេបងប្អូនមានតែ Trey Ros មកពីស្រុកអាស៊ីយើងហ្នឹងហើយគេដាក់នៅក្នុងទូទឹកកកហើយពួកយើងទៅហាងហ្នឹងទិញយកមកធ្វើម្ហូបបើឲ្យស្រស់ដោយស្រុកខ្មែរហ្នឹងអត់មានទេបងប្អូនហើយនៅកន្លែងនេះបងប្អូនកាត់ប្រទេសវាខ្លីៗយ៉ាងទៅចាហើយបន្ទាប់មកយើងយកទៅត្រាំទឹកត្រជាក់ចាក្នុងរយៈពេល1ថ្ងៃ2ថ្ងៃ depend on សាច់ត្រីនឹងនៅឈាមឬមួយមិនមានឈាមអីទេណាបងប្អូនគ្រាន់តែយើងត្រាំដើម្បីឲ្យសាច់ត្រីរស់នឹងហើមហើយឲ្យអស់ជាតិឈាមចាហើយក្នុងមួយថ្ងៃហ្នឹងបងប្អូនត្រូវដូរទឹក2 ដងចាកុំឲ្យត្រាំទឹកឈាមនៅដដែលអញ្ចឹងណាហើយយើងត្រូវចាក់ទឹកក្រិចនឹងចេញទៅបន្ទាប់មកផ្លាស់ដាក់ទឹកថ្មីចូលទឹកត្រជាក់នឹងចាហើយត្រាំក្នុងរយៈពេល2ថ្ងៃចំពោះខ្ញុំ2ថ្ងៃណាបងប្អូនចាហើយបន្ទាប់មកបងប្អូនសម្រោះទឹកនឹងអស់ចឹងទៅចាំយកសាច់ត្រីមកពូតចាមកពូតនៅដៃយើងហ្នឹងយើងពូតដើម្បីឲ្យយកជាតិទឹកបងប្អូនទឹកដែលយើងត្រាំហ្នឹងកុំឲ្យមានជាតិទឹកនៅសល់នៅក្នុងត្រីហ្នឹងសាច់ត្រីហ្នឹងដូច្នេះហើយត្រូវយកមកច្របាច់ពូតវាឲ្យចេញទឹកអស់តែកុំឲ្យច្របាច់ខ្លាំងពេកខ្លាចបែកសាច់ត្រីនឹងអស់ចាយើងច្របាច់ទៅមើលទៅថាវាល្មមកុំឲ្យបែកសាច់ត្រីបងប្អូនឃើញខ្ញុំធ្វើនៅក្នុងនេះទេច្របាច់ចឹងទៅមួយចឹងទៅបើនេះខ្ញុំដៃមួយថតដៃមួយច្របាច់វាខ្ញុំធ្វើតែម្ដងមួយចឹងឲ្យបងប្អូនឃើញប៉ុន្តែដល់ពេលដែលបងប្អូនធ្វើខ្លួនឯងច្របាច់ម្ដងទាំងអស់មកយកមកដុំមកដាក់នឹងដៃពីរទៅយើងពូតដើម្បីយកទឹកនឹងចេញអស់ចាហើយបន្តមកចាំមើល clip មួយទៀតចាធ្វើ Mam Trey Ros នេះមិនមែនស្រួលទេរបៀបធ្វើហ្នឹង step by step ហ្នឹងប្រើពេលវេលាយូរណាបងប្អូនដូច្នេះហើយបងប្អូនខ្ជិលទិញគេញ៉ាំទៅនៅស្រុកខ្មែរមិនចាំបាច់ធ្វើខ្លួនឯងទេគ្រាន់តែបើយើងចង់ចេះចង់រៀនយើងធ្វើខ្លួនឯងទេណាយើងវាស្និទ្ធនឹងញ៉ាំចារបៀបធ្វើបងប្អូនឃើញហើយបើសិនតែយើងខ្ពើមមិនចាំបាច់ទៅទិញគេទេណាចាកន្លែងនេះបងប្អូនត្រូវយកទៅដាក់សម្រស់ទឹកចាដាក់នៅក្នុង strainer មួយចឹងទៅច្រែងអីចឹងបន្ទាប់មកយើងយកអីធ្ងន់របស់ធ្ងន់មួយដាក់សង្កត់វាពីលើដើម្បីឲ្យវាចេញជាតិទឹកនិងឈាមត្រីនៅអស់ណាបងប្អូនចាហើយកន្លែងនេះបងប្អូនឃើញឈាមនៅក្នុងចានដែកនេះទេហើយបើយើងសង្កត់អត់អស់ឈាមទេវាឆ្អាបហើយធ្វើត្រី Mam Trey Ros ហ្នឹងអត់ត្រូវទេបងប្អូនធំក្លិនខ្មួដូចទៅក្លិនផ្អកបន្តិចក្លិនប្រហុកបន្តិចបងប្អូនមិនក្លិនម៉ាំណាចាហើយបន្ទាប់មកខ្ញុំសម្រោះទឹកអស់ទៅនៅសល់តែ9 ounce ហ្នឹងត្រូវនឹង255 ក្រាមចាហើយបន្ទាប់មកទៀតណាបងប្អូនត្រូវយកមកប្រឡាក់ជាមួយអំបិលក្រួសនោះបុកឲ្យម៉ត់ចឹងទៅដាក់មួយស្លាបព្រាបាយយើងហ្នឹងចាច្របល់វាឲ្យសព្វសាច់ត្រីហ្នឹងចាបន្ទាប់ពីយើងប្រឡាក់អំបិលនឹងហើយយើងផ្អាប់វាទុកមួយថ្ងៃទៅណាបងប្អូនចាបើយើងធ្វើផ្អកធ្វើស្អីផ្សេងយើងផ្អាប់នៅក្នុងកែវនឹងរយៈពេល5ថ្ងៃចំពោះយើងធ្វើម៉ាំនេះណាមូលហេតុខ្ញុំទុកតែមួយថ្ងៃយើងផ្អាប់តែមួយថ្ងៃហ្នឹងពីព្រោះសាច់ត្រីហ្នឹងអស់ជាតិឈាមអស់ជាតិទឹកហើយបងប្អូនយើងត្រូវតែប្រឡាក់វាចោលដាក់វាចោលអញ្ចឹងទៅមួយថ្ងៃហ្នឹងវាល្មមហើយយើងគ្របទុកចោលទៅណាបងប្អូនចាមិនចាំបាច់ញាត់កែវទេពីព្រោះយើងស្អែកឡើងយើងធ្វើវិញដែរហ្នឹងចាឃើញទឹកបន្ទាប់មកយើងស្អែកឡើងបើកមកឃើញទឹកវាចេញពីជាតិអំបិលហ្នឹងនៅពេលដែលយើងប្រឡាក់សាច់ត្រីហ្នឹងវាជាតិទឹកចេញមកចាក់ទឹកនឹងចោលហើយបន្ទាប់មកច្របល់សាច់ត្រីនឹងម្ដងទៀតមិនចាំបាច់ដាក់អីទាំងអស់យើងច្របល់ឲ្យវាចូលជាតិនៅសើមនឹងតិចណាបងប្អូនចាហើយបន្ទាប់មកបងប្អូនត្រូវការអង្ករលីងចាអង្ករលីងបងប្អូនលីងឲ្យក្រហមបន្តិចទៅណាចាដើម្បីពេលយើងប្រឡាក់ជាមួយសាច់ត្រីហ្នឹងវាមានព
ពណ៌ក្រហមបន្តិចចាបើយើងលីងនៅសស្លេកពេកដល់ពេលយើងប្រឡាក់ជាមួយសាច់ត្រីទៅវាឃើញស្លេកទេបងប្អូនចាហើយនៅក្នុងវីដេអូនេះខ្ញុំដាក់2ស្លាបព្រាបាយបន្ទាប់មកត្រូវការម្ទេសស្រស់ខ្លះហើយនឹងយកម្ទេសខ្លះយកទៅលីងចាលីងវាដើម្បីយកទៅបុកយើងត្រូវការ1ស្លាបព្រាកាហ្វេទេអាម្ទេសបុកហ្នឹងណាចានៅកន្លែងនេះខ្ញុំហាន់ប្រទេសស្ដើងតូចចឹងទៅមាន2ស្លាបព្រាបាយបន្ទាប់មកម្ទេសនៅខ្ញុំលីងហ្នឹងមាន1ស្លាបព្រាកាហ្វេចាបន្ទាប់មកទៀតត្រូវការកែវចាកែវតូចប៉ុណ្ណឹងទៅពីព្រោះខ្ញុំធ្វើតិចណាបងប្អូនលើកក្រោយខ្ញុំធ្វើច្រើនពីព្រោះខ្ញុំអត់មានត្រីរស់ច្រើនណាចាបន្ទាប់មកបងប្អូនយកទៅប្រឡាក់ជាមួយម្ទេសចឹងទៅចាដាក់អាម៉ត់មុនអាម៉ត់ហ្នឹងវាឈ្ងុយបងប្អូនព្រោះខ្ញុំលីងដាក់ម៉ត់ខ្លះបន្ទាប់មកខ្ញុំដាក់ស្រស់ខ្លះចាហើយបន្តមកបងប្អូនដាក់អង្ករលីងចូលទៅចាខ្ញុំដាក់2ស្លាបព្រាហ្នឹងល្មមបងប្អូនបើយើងដាក់ច្រើនពេកវាឃើញតែអង្ករលីងវាអត់ឆ្ងាញ់ទេដល់ពេលយើងយកពីព្រោះម៉ាំនេះយើងញ៉ាំឆៅណាបងប្អូនដល់ពេលយើងដាក់អង្ករលីងច្រើនយើងញ៉ាំទៅប៉ះតែអង្ករលីងអត់ឆ្ងាញ់ទេដាក់តែ2ស្លាបព្រាបាយហ្នឹងចំនួនត្រី9 អោនសហ្នឹងវាត្រូវហើយចាបន្ទាប់មកបងប្អូនញាត់នៅក្នុងកែវចាចង់ញាត់យ៉ាងណាក៏បានដែរឲ្យតែវាចូលកែវហើយឲ្យណែនៅក្នុងកែវនឹងកុំឲ្យមានចន្លោះកន្លែងណាបើមិនអញ្ចឹងទេធុំក្លិនខ្យល់ហ្នឹងបងប្អូនវាធុំខុលណាចាភាសាខ្មែរយើងហ្នឹងខ្ញុំឮម្ដាយខ្ញុំគាត់និយាយទេណាបើធុំក្លិនខុលហ្នឹងធុំក្លិនខ្យល់ហ្នឹងវាញ៉ាំអត់កើតទេញ៉ាំទៅឈឺពោះហើយហើមពោះឈឺពោះអីចឹងទៅចាធ្វើយ៉ាងណាយើងសង្កត់វាយកស្លាបព្រាមួយសង្កត់ទៅក្រោមឲ្យណែនផ្អឹសហ្មងណាបងប្អូនមិនណែនធូទេណែនមែនទេហ្មងចាបើសិនតែមានកែវធំបងប្អូនធ្វើច្រើនយើងយកដៃយើងសង្កត់ទៅក្រោមឲ្យណែនចាបន្ទាប់មកយើងញាត់កែវសាច់ត្រីនឹងបន្តមកយើងចេះតែសង្កត់យកមកណាចាហើយដល់ពេលដែលបងប្អូនធ្វើហើយសង្កត់ហើយអស់មានត្រីត្រូវដាក់នៅក្នុងកែវនឹងហើយណាបងប្អូនត្រូវរោយអំបិលពីលើចាបើបងប្អូនបានតាមដានវីដេអូខ្ញុំមុនមកដល់ពេលខ្ញុំធ្វើផ្អកធ្វើម៉ាំល្ហុងម៉ាំអីម៉ាំកពឹសយើងបកាយើងហ្នឹងណាខ្ញុំឧស្សាហ៍រោយអំបិលពីលើដើម្បីកុំឲ្យខូចសាច់បកាខូចសាច់ត្រីហ្នឹងបងប្អូនចាហើយចាំមើលខ្ញុំបង្ហាញបងប្អូនណាដល់ពេលដែលយើងញាត់ដល់ក្នុងកែវនឹងណែនអញ្ចឹងទៅវាអត់មានឃើញចន្លោះកន្លែងណាទេដល់ពេលយើងលើកកែវនឹងមកមើលឃើញសាច់ត្រីយើងវានៅណែននៅក្នុងកែវហ្នឹងឯងចាឃើញអញ្ចឹងឯងឲ្យវាណែនអញ្ចឹងទៅណាបងប្អូនចាហើយបើសិនតែបងប្អូនធ្វើម៉ាំត្រីរ៉ស់នេះធ្វើច្រើនដាក់កែវធំទុកចន្លោះនៅលើខាងលើហ្នឹងឲ្យវាប្រហែល2-3 អ៊ីងទៅកុំឲ្យណែនពេកបើមិនអញ្ចឹងទេវាផុលមកវា is push up because អង្ករលីងហ្នឹងវារីកបងប្អូនហើយវាមានជាតិទឹកនៅក្នុងកែវហ្នឹងហើយដល់ពេលយើងដាក់ត្រឹមកែវហ្នឹងពេកទៅវាហៀទឹកមកវាចេញជាតិស្អុយមកអញ្ចឹងទៅរុយវាចូលចិត្តណាស់រុយចូលចិត្តមករោមអញ្ចឹងទៅកាត់ជាតកៅបងប្អូនចាហើយកន្លែងនេះខ្ញុំទុក5អាទិត្យចោលចាហើយបន្ទាប់មកឃើញទឹកវាខ្លះចេញមកហ៎មានន័យថា it's ready ហើយល្មមហើយ5អាទិត្យហើយនោះហើយយើងត្រូវការជីក្រហមជីនាងវងហ្នឹងជីអង្កាមម្ទេសស្រស់ហើយនិងខ្ទឹមសតែប៉ុណ្្នឹងឯងបងប្អូនចាហើយកន្លែងនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នារបៀបខ្ញុំចិញ្ច្រាំយើងធ្វើម៉ាំនេះយើងញ៉ាំឆៅនេះរបៀបដូចយើងញ៉ាំប្រហុកក្រសាំងអញ្ចឹងយើងធ្វើដូចគ្នាគ្រាន់ថាប្រហុកក្រសាំងយើងដាក់ក្រសាំងហើយយើងដាក់ស្លឹកគ្រៃអីចឹងណាប៉ុន្តែចំពោះម៉ាំយើងអត់ដាក់យើងអត់ដាក់ស្លឹកគ្រៃទេយើងគ្រាន់ដាក់ម្ទេសស្រស់ខ្ទឹមសហើយនឹងជីអង្កាមហើយនឹងជីនាងវងនឹងបានហើយបងប្អូនឆ្ងាញ់ហើយមិនចាំបាច់ដាក់អីច្រើនទេចាហើយយើងញ៉ាំឆៅហើយម៉ាំនេះយើងអាចញ៉ាំឆ្អិនក៏បានដែរប៉ុន្តែចំពោះខ្ញុំម៉ាំនេះខ្ញុំញ៉ាំដូចយើងធ្វើម៉ាំល្ហុងអញ្ចឹងម៉ាំបកាកពឹសអញ្ចឹងយើងញ៉ាំរបៀបអញ្ចឹងណាហើយខ្ញុំចូលចិត្តណាស់ដាក់ម្ទេសច្រើនហ្នឹងចាបើមិនបានហៀទឹកភ្នែកហៀទឹកសបោទេមិនអស់ចិត្តទេបងប្អូននៅពេលដែលខ្ញុំញ៉ាំម៉ាំល្ហុងអីបើមិនបានម្ទេសណាអត់អស់ចិត្តទេ
ដូច្នេះហើយមានតែខ្ញុំម្នាក់ហ្នឹងឯងមកគ្រួសារខ្ញុំមានតែខ្ញុំម្នាក់ហ្នឹងឯងយកចិត្តម្ទេសខុសគេខុសឯងទាំងកាត់ទៅអ្នកណាហើយម្យ៉ាងទៀតហ្នឹងបងប្អូនចិញ្ច្រាំចូលសពទាំងអស់ទៅណាចូលនៅក្នុងសាច់ម៉ាំហ្នឹងណាហើយបន្ទាប់មកបើយើងដាក់ជីក្រោយគេចាជីពីរមុខហ្នឹងយើងដាក់ក្រោយគេយើងចិញ្ច្រាំចូលគ្នាអញ្ចឹងទៅចានៅคลิปខាងមុខនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាកៅប្រហុកដែលខ្ញុំនៅអាមេរិកខ្ញុំចូលចិត្តប្រើកៅប្រហុក special ហ្នឹងប្រហុកត្រីរ៉ស់ហ្នឹងហើយប្រហុកត្រីរ៉ស់ហ្នឹងធ្វើមកពីត្រីរ៉ស់ហើយនឹងអំបិលចាហើយម៉ាំយើងធ្វើមកពីត្រីហើយអង្ករលីងម្ដេងនិងអំបិលចាហើយអង់គ្លេសគេហៅថា fermented fish ប្រហុកក៏ហៅ fermented fish ម៉ាំក៏ហៅ fermented fish so ខ្ញុំមកដឹងថាអង់គ្លេសឲ្យច្បាស់អាម៉ាំហ្នឹងគេហៅអីឲ្យច្បាស់បើបងប្អូនដឹងថាម៉ាំហ្នឹងអង់គ្លេសគេហៅអីសូមមេត្តា comment នៅខាងក្រោមឲ្យខ្ញុំដឹងផងណាពីព្រោះអង់គ្លេសខ្ញុំហ្នឹងវាមិនសូវចំណាប់ប្រហែលទេណាបងប្អូនចាគ្រាន់តែប្រហុកយើងយកទៅហាលថ្ងៃហើយបន្ទាប់មកយើងយកទៅញាត់នៅក្នុងកែវដែលសេតហើយបើថាម៉ាំយើងអត់មានយកទៅហាលថ្ងៃទេយើងគ្រាន់តែសម្រោះទឹកវាចេញហើយបាទយើងយកទៅប្រឡាក់ហើយនឹងញាត់នៅក្នុងកែវខុសគ្នាតែប៉ុណ្្នឹងឯងបងប្អូនប៉ុន្តែគេហៅ fermented fish I don't know why so if you know please comment below ហើយបន្ទាប់មកនេះយើងត្រូវការលាយគ្រឿងដើម្បីយើងយករសជាតិណាបងប្អូនមានតែស្ករប៊ីចេងហើយនឹងទឹកក្រូចឆ្មាយើងច្របាច់ក្រូចឆ្មាបន្តិចទៅពីព្រោះយើងសាច់ម៉ាំយើងអត់តន់ជូរជ្រះយើងដាក់ម្ជូរបន្តិចណាម្ជូរហ្នឹងគឺទឹកក្រូចឆ្មាហ្នឹងឯងបងប្អូនហើយដាក់ស្ករចឹងទៅប៊ីចេងបើបងប្អូនមិនចូលចិត្តប៊ីចេងមិនចាំបាច់ដាក់ទេតែចំពោះម្ហូបខ្មែរបុរាណនេះខ្ញុំត្រូវការប៊ីចេងចាហើយបើសិនតែបងប្អូនមានម្ដេងស្រស់ខ្ចីមិនចាស់ទេណាបើមានខ្ចីហាន់ស្ដើងប្រទេសតូចចឹងទៅយើងដាក់លាយជាមួយនឹងម៉ាំហ្នឹងឆ្ងាញ់ណាបងប្អូនហើយបន្ទាប់មកយកទៅផ្ទាប់ជាមួយបន្លែស្រស់ចាខ្ញុំមិនសូវមានបន្លែខ្មែរប្រហែលទេតែអ្វីដែលខ្ញុំអាចរកបានមកផ្ទាប់ហ្នឹងខ្ញុំយកមកផ្ទាប់ហើយណាបងប្អូនចាហើយខ្ញុំចង់ជម្រាបបងប្អូនក្នុងពេលវេលាដែលខ្ញុំធ្វើម៉ាំត្រីរ៉ស់នេះខ្ញុំប្រើពេល5អាទិត្យ4ថ្ងៃចាហើយ2ថ្ងៃខ្ញុំត្រាំទឹក1ថ្ងៃខ្ញុំសម្រោះទឹក1ថ្ងៃទៀតខ្ញុំប្រឡាក់ជាមួយអំបិលផ្អាប់វាទុក1ថ្ងៃអញ្ចឹងណាប្រើអស់4ថ្ងៃចាបន្ទាប់មកខ្ញុំត្រូវប្រឡាក់ជាមួយម្ដេងអង្ករលីងហ្នឹងខ្ញុំញាត់នៅក្នុងកែវហ្នឹងក្នុងរយៈពេល5អាទិត្យខ្ញុំប្រើពេលវេលាទាំងអស់នៅក្នុងវីដេអូនេះ5អាទិត្យ4ថ្ងៃហើយបើបងប្អូនត្រូវការធ្វើម៉ាំត្រីរ៉ស់នេះសូមមេត្តាមានចិត្តអត់ធ្មត់ឲ្យច្រើនកុំឲ្យធ្វើអី shortcut កុំឲ្យធ្វើអីរួចពីដៃណាបងប្អូនបើមិនចឹងទេយើងធ្វើខុសហើយយើងអាចឈឺពោះបានណាចំណីនេះខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានតាមដានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ